សូមស្វាគមន៍មកកាន់ហងមាស Flash News ផ្លែកផ្លែកសត្វពស់និងសត្វល្មូនប្រមាណប្រភេទបានប្រមូលផ្ដុំនៅក្នុងហាងកាហ្វេមួយកន្លែងយ៉ាងចម្លែកហាងកាហ្វេមួយកន្លែងដែលស្ថិតនៅជេទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីបានបើកដំណើរអាជីវកម្មរបស់ខ្លួនយ៉ាងចម្លែកខុសពីគេក្រៅពីកាហ្វេច្រើនរសជាតិភេសជ្ជៈនិងនំចម្រុះច្រើនប្រភេទហាងកាហ្វេមួយនេះក៏បានដាក់បង្ហាញនៅសត្វពស់និងសត្វបង្គួយប្រមាណប្រភេទដោយបានចូលរួមបង្កើនភាពទាក់ទាញអតិថិជនផងដែរមីងយ៉ាងវ័យ20ឆ្នាំជាម្ចាស់ហាងកាហ្វេអសេរពឹសបាននិយាយថាហាងរបស់លោកបានបើកដំណើរការនៅខែធ្នូឆ្នាំ2022កន្លងទៅលោកបន្តថាអតិថិជនភាគច្រើនបានចាប់អារម្មណ៍និងចំណាយពេលគយគន់សត្វល្មូនទាំងអស់នេះដោយឡែកអ្នកជិះសេះច្រើនជាង 5,000 អ្នកបានចូលរួមនៅក្នុងកម្មវិធីប្រពៃណីមួយដែលមានរង្វាន់ជាច្រើនលើសលប់អ្នកជិះសេះជាង 5,000 អ្នកនៅក្នុងប្រទេសគីហ្ស៊ីស្ថានបានប្រមូលផ្តុំគ្នាដើម្បីចូលរួមក្នុងកម្មវិធីល្បែងប្រពៃណីមួយដែលមានប្រជាប្រិយបំផុតនៅក្នុងប្រទេសនេះអ្នករៀបចំកម្មវិធីបានឲ្យដឹងថានេះគឺជាកីឡាគុកបូរុដែលជាប្រពៃណីមួយរបស់ប្រជាជនគីហ្ស៊ីស្ថានដែលតម្រូវឲ្យអ្នកចូលរួមទាំងអស់ធ្វើដំណើរដោយជិះសេះចូលទៅក្នុងទីលានប្រកួតហើយម្នាក់ៗត្រូវធ្វើយ៉ាងណាឲ្យគូប្រកួតរបស់ខ្លួនធ្លាក់ពីលើខ្នងសេះឧទាហរណ៍បើអ្នកចូលរួមម្នាក់អាចធ្វើឲ្យបុគ្គលពីរអ្នកផ្សេងទៀតធ្លាក់ពីលើខ្នងសេះបានគឺជាអ្នកឈ្នះដោយទទួលបានរង្វាន់ពី200ទៅ300ដុល្លារអាមេរិកបន្ទាប់ពីលោកអ្នកបានទស្សនានៅព័ត៌មានផ្លែផ្លែក៏សូមមកទស្សនាព័ត៌មានកីឡាជាតិនិងកីឡាអន្តរជាតិក្រុមបាល់ទាត់អាយុក្រោម22ឆ្នាំរបស់កម្ពុជាបានចេញដំណើរទៅហើយដើម្បីបោះជំរំវឹកហាត់នៅឯកោះសមុយប្រទេសថៃដើម្បីត្រៀមការប្រកួតកីឡាស៊ីហ្គេមដើម្បីត្រៀមការប្រគពប្រជែងព្រឹត្តិការណ៍កីឡា SEA Games លើកទី32នាខែឧសភាខាងមុខនេះសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានធ្វើការកោះហៅកីឡាករចំនួន30នាក់ចូលក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំដើម្បីត្រៀមបោះជំរុំវឹកហាត់ត្រៀមធ្វើជាម្ចាស់ផ្ទះកីឡា SEA Games ជាប្រវត្តិសាស្ត្រនាខែឧសភានេះជាការប្រមូលផ្ដុំនិងការបោះជំរុំវឹកហាត់លើកទី1ដែលនឹងធ្វើឡើងពីថ្ងៃទី27ខែឧសភាដល់ថ្ងៃទី15ខែមីនាឆ្នាំ2023នៅកោះសមុយប្រទេសថៃសមាជិកទាំង30អ្នកដែលត្រូវបានកោះហៅសុទ្ធសឹងតែជាកីឡាករកំពុងប្រកបអាជីពនៅលីគលំដាប់ទី1និងទី2កម្ពុជាមកពី10ក្លឹបដូចជាក្រុមប្រកាសស្វាយរៀងវិសាខាបង្កេត Nagawel ភ្នំពេញ Ground សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទអង្គរ Tiger សូទលើអង្គរអាកាសនីកម្ពុជានិងព្រៃវែងលោកភាសិពត្រាគ្រូជំនួយក្រមជំរឿជាតិកម្ពុជាបានលើកឡើងថាជាធម្មតាដើម្បីប្រមូលផ្ដុំក្រមជំរឿជាតិឲ្យបានល្អប្រមូលអារម្មណ៍ឲ្យបានមូលដោយផ្ដោតតែទៅលើការវឹកហាត់គឺត្រូវរកកន្លែងវឹកហាត់ដែលនៅឆ្ងាយដាច់ស្រយាលដូចជាកោះសមុទ្រជាដើមដើម្បីរៀបចំកម្មវិធីវឹកហាត់ត្រៀមស៊ីហ្គេមឲ្យបានល្អរកឃើញហើយម្ចាស់ជ័យលាភីកម្មវិធីនៃការប្រកួតកីឡា e-sport Mobile Legends Bang ដើម្បីត្រៀមការប្រកួតកីឡា SEA Games ឆ្នាំ2023ព្រឹត្តិការកីឡាអេឡិចត្រូនិកលើវិញ្ញាសា Mobile Legends Bang បានរកឃើញម្ចាស់ជ័យលាភីទាំងផ្នែកបុរសនិងនារីហើយដើម្បីប្រមូលផ្ដុំវឹកហាត់ក្នុងក្រុមជំរឿជាតិត្រៀមឈ្មោះទៅ SEA Games នាខែឧសភាខាងមុខតាមរយៈការរៀបចំប្រកួតរបស់សហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាហៅកាត់ថា EFC នៅផ្សារទំនើប Eon 2បានបញ្ចប់ការប្រកួតវគ្គផ្ដាច់ព្រាត់ដោយក្រុមជិលភីបានទៅលើក្រុមកីឡាករ Burn Age Splash និងក្រុមកីឡាករនី DG Angel បានក្លាយជាម្ចាស់ជើងឯកនៅលើវិញ្ញាសា Mobile Legends Bang ដើម្បីដំណើរឈ្មោះទៅចូលរួមការប្រកួតកីឡា SEA Games ឆ្នាំនេះ
ពិធីប្រគល់រង្វាន់ធ្វើឡើងក្រោមវត្តមានអេដាមជាច័ន្ទបរបោរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាប្រធានសហព័ន្ធកីឡាអេលីតនៅកម្ពុជារួមទាំងតំណាងក្រសួងអប់រំយុវជននិងកីឡានិងដៃគូអភិវឌ្ឍន៍ក្រុមហ៊ុន TY Media and Advertising លោកលុនសាមឌីអគ្គលេខាធិការសហព័ន្ធបានបញ្ជាក់ថាក្រុមជើងឯកនីមួយៗនៅមិនទាន់ខ្លាចជាក្រុមជំរើសជាតិសម្រាប់ត្រៀមស៊ីហ្គេមនៅឡើយនោះទេដោយក្រុមដែលឈានដល់វគ្គ4ក្រុមចុងក្រោយនឹងត្រូវជ្រើសរើសបង្កើតជាក្រុមជំរើសជាតិឈ្មោះទៅស៊ីហ្គេមឆ្នាំ2023ដោយមាន9វិញ្ញាសានៅក្នុងប្រភេទ Mobile Legend Bang Bang AK2 Pox Crowfire និង League of Legend Wild Rift ដល់ឡាយព្រឹត្តិការណ៍ការប្រកួត Moto Hawk Flyby Super Cross នឹងចាប់ផ្ដើមធ្វើការប្រកួតនៅដើមខែមិថុនាខាងមុខនេះការប្រកួតកីឡា Moto Hawk Flyby Super Cross ឆ្នាំ2023នឹងត្រូវធ្វើឡើងនៅទីលានសង្កាត់ព្រីលៀបខណ្ឌជ្រោយងបានាថ្ងៃទី5ខែមិថុនាខាងមុខដើម្បីបង្កើនបច្ចេកទេសកីឡាករឲ្យមានសិទ្ធផលបន្ថែមទៀតលោកព្រិចអ៊ីវកាត់ព្រីអ្នករៀបចំព្រឹត្តិការណ៍ Moto Hawk ដែលបានចុះត្រួតពិនិត្យនឹងជីសាក់លបងនៅទីលានបានគូបញ្ជាក់ថាដោយសារទីលានទូចល្មមការទទួលចុះឈ្មោះចូលរួមប្រកួតរបស់កីឡាករត្រូវបានកំណត់ត្រឹម50ទៅ60អ្នកប៉ុណ្ណោះដោយនៅក្នុងក្លាសនីមួយៗមានចំនួនកីឡាករលើសចំនួនត្រូវប្រកួតជម្រុះជាមុនសិនការប្រកួតនេះមាន5ពូលគឺ Class A B C VIP និង Class Kid ការប្រកួតនៅឆ្នាំ2023នេះដើម្បីបន្តជំរុញលើកស្ទួយគុណភាពកីឡាករម៉ូតូហោះនៅកម្ពុជាឲ្យកាន់តែរីកចម្រើនដែលជាការដោះខាត់សមត្ថភាពឲ្យបានខ្ពស់ខ្ពស់ត្រៀមចូលរួមប្រកួតព្រឹត្តិការណ៍អន្តរជាតិនានាកីឡាករវ័យក្មេងនៅឆ្នាំបុយដែលអភិវឌ្ឍសមត្ថភាពបានលឿននៅក្នុងវិស័យម៉ូតូហោះនេះបានបង្ហាញចំណាប់អារម្មណ៍របស់ខ្លួនដែរថាខ្លួនពិតជាសប្បាយចិត្តណាស់ដែលនឹងចូលរួមប្រកួតនៅក្នុងកម្រិត A ជាមួយកីឡាករមានសមត្ថភាពខ្ពស់ខ្ពស់បែបនេះហើយបុយបានបដិញ្ញាចិត្តប្រកួតប្រជែងឲ្យអស់ពីសមត្ថភាពដើម្បីប្រជែងជ័យលាភីក៏ដូចជាអភិវឌ្ឍសមត្ថភាពខ្លួនឯងផងដែរងាកមកចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិវិញលោក Erik Ten Hag បានក្លាយជាគ្រូបង្វឹកទី1ដែលបានជួយឲ្យក្រុម Manchester United លើកពានបើគិតចាប់តាំងពីមូញូដឹកនាំ Manchester United ឈ្នះពានធំកាលពីឆ្នាំ2017ក្រុមបេសកក្រហម Manchester United បានបញ្ចប់ក្តីស្រមៃនៃការចង់លើកពាននៅក្នុងស្រុកជាលើកដំបូងរបស់ក្រុមសារការព្រៃ Newcastle United នៅក្នុងរយៈពេល70ឆ្នាំដោយបានបបាក់ដោយលទ្ធផល 2-0 វគ្គប្រៃព្រាត់ពានរង្វាន់ League Cup ឬក៏ Carabao Cup កាលពីយប់មិញពីក្រុមនាំ Manchester United ស្គាល់ជាតិឈ្នះពានលើកដំបូងបើគិតចាប់តាំងពីឆ្នាំ2017មកកាលពីយប់មិញនេះសម្រាប់ទីដោយកីឡាករខ្សែបំរើសញ្ជាតិប្រេស៊ីល Casemiro និងគ្រាប់បាល់ចូលទីខ្លួនឯងរបស់កីឡាករ Sven Botman សំលមុំឲ្យ Manchester United លើកពាន League Cup ឬក៏ Carabao Cup ជាលើកដំបូងចាប់តាំងពីឆ្នាំ1983មកសូមបញ្ជាក់ថាក្រោយបញ្ចប់ការប្រកួតអ្នកចាត់ការទូទៅរបស់ Man U គឺលោក Erik ten Hag បានលើកឡើងថាតាមរយៈការឈ្នះពាននេះគឺជួយជំរុញឲ្យពួកយើងកាន់តែមានទំនុកចិត្តខ្ពស់នៅក្នុងការលើកពានផ្សេងៗទៀតគណៈពួកគេនៅសល់3ពានទៀតនៅក្នុងដៃដែលត្រូវប្រជែងដូចជាពាន FA Cup ឡើងដល់ជុំទី5ពាន UEFA Europa League ឡើងដល់វគ្គ16ក្រុមចុងក្រោយពានមួយទៀតគឺ English Premier League គុំលើកថាការលើកពាននេះបានសបញ្ជាក់ឲ្យឃើញថាលោក Erik ten Hag បានចាប់ផ្ដើមនាំភាពញញឹមឲ្យអ្នកគ្រប់គ្រង Manchester United ជាបណ្ដាបណ្ដាហើយក្រោយពីខកខានឃើញទិដ្ឋភាពបែបនេះអស់រយៈពេល6ឆ្នាំជាពិសេសប្រព័ន្ធលេងដ៏ល្អដែលអ្នកគ្រប់គ្រងខានឃើញបើគិតចាប់តាំងពីរជ្ជកាលរបស់លោកគ្រូតាស៊ើអាឡេហ្វូកូសិនត្រូវបានបញ្ចប់កាលពីឆ្នាំ2013អមពេហើយនឹងលីអណាមីស៊ីគេសុទ្ធតែបានបំបីកំណត់ត្រារៀងរៀងខ្លួនក្រោយពីជួយឲ្យក្រុមប៉ារីសសាន់ហ្សឺម៉ាំងបំបាក់ក្រុមគូប្រជែងគឺអូឡាំពិកម៉ាសេក្នុងលទ្ធផល 3-0
ក្រុមអ្នកមានបារាំងប៉រីសាំងសុងម៉ាំងបានយក3ពិន្ទុបន្ថែមយ៉ាងងាយស្រួលពីក្រុមម្ចាស់ផ្ទះអូឡីមពីកម៉ាសៃដែលជាគូប្រជែងដ៏សំខាន់នៅក្នុងរដូវកាលនេះដែលលទ្ធផល 3-0 សម្រាប់ចំនួនសប្តាហ៍ទី25នៃក្របខ័ណ្ឌលីកអងរបស់បារាំងគណៈ3គ្រាប់របស់ក្រុមដែលកំពុងនាំមុខលើតារាងរកបានដោយខ្សែប្រយុទ្ធគីលីយ៉ាងអាប់ពេ2គ្រាប់និងលីអាណាមីស៊ី1គ្រាប់ពីក្របបន្ថែមរបស់ខ្សែប្រយុទ្ធបារាំងគីលីយ៉ាងអាម៉ាពេបានធ្វើឲ្យរូបគេខ្លាចជាកីឡាករម្នាក់នៅក្នុងចំណោមកីឡាករ2នាក់ដែលទាត់បញ្ចូលទីច្រើនបំផុតគ្រប់ការប្រកួតនៅក្រុម PSG ដល់ទៅ200គ្រាប់ពោលគឺស្មើទៅនឹងកំពូលខ្សែប្រយុទ្ធអ៊ូរ៉ាហ្គាយអ៊ីឌីសុនខាវនីដែរប៉ុន្តែចំនួនប្រកួតតិចជាងដោយអាម៉ាពេលេងបាន246ប្រកួតស្របពេលដែលខាវនីលេងបាន301ប្រកួតគណៈមួយគ្រាប់របស់កំពុងខ្សែប្រយុទ្ធអាសង់ទីនលីអាណាមីស៊ីគឺជាគ្រាប់បាល់ទី700នៅក្នុងអាជីពជាមួយនឹងក្លឹប2គឺក្លឹបបាសេឡូណានិង PSG សូមបញ្ជាក់ថាឆ្លងកាត់ការប្រកួត25ប្រកួត PSG កំពុងតែនាំមុខដាច់ចំនួន8ពិន្ទុនៅលើតារាងលីកអងដែលមាន60ពិន្ទុគណៈក្រុមលី2គឺអូឡាំពិកម៉ាសៃមាន52ពិន្ទុអរគុណចំពោះការគ្រប់គ្រងកីឡាហុកមី Flash News